Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពបាទព័ត៌មានមួយទៀតបាទគឺចូលទៅទិញទូរស័ព្ទ N7 មួយគ្រឿងបាទចូលទៅក្នុងហាងតែបាទទិញមួយផ្លែតទេបាទចូលមួយផ្លែតគឺថាចេញមកវិញគឺបាត់ម៉ូតូកង់3គាត់តែម្ដងបាទអញ្ចឹងយើងមិនដឹងថាតើជាអំពើចោរកម្មឬមួយយ៉ាងម៉េចបាទដែលគាត់គាត់តែចូលទៅទិញទូរស័ព្ទថៃសោះតែទិញទូរស័ព្ទទំនើបពូអត់លុយទៅទិញ N7.1 ប្រើអង្គគេបាទហើយទុកកង់3នៅមុខហាងហ្នឹងបាទកង់3ដូចជាកង់3ឥណ្ឌាណាស្ទីវីចូលទៅទិញទេស្រាប់តែចេញមកវិញបាត់កង់3ហ្នឹងលេឡាពេញអាហ្នឹងបាទអញ្ចឹងសូមឲ្យអ្នកបច្ចេកទេសចាក់ខ្សែវីដេអូទាំងស្រុងហ្នឹងយ៉ាងឡើងវិញមកមិនម៉េចចូលទៅចោលយករួចលួចអីម៉េចបានបាត់កង់3របស់គាត់ហ្នឹងបាទអើបងណាស់នេះមើលពូនេះមិញហ្នឹងឈប់ចូលទិញអីវ៉ាន់ខ្ញុំចូលទិញអីវ៉ាន់ខ្ញុំហើយគាត់ឲ្យខ្ញុំសេរីមកយកទិញទូរស័ព្ទអញ7ម្ដងឥឡូវគាត់ឲ្យខ្ញុំសេរីមកគាត់សេរីមកហើយជួយមកទៅទៀតមកថាស្អាតទៅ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 មានប៉ះឡានគេឆ្លងណាអាហេយមកវិញអត់មានប៉ៃលីប៉ាតាជាជាងចឹងបងប្អូនទាំងគ្នាមើលហើយអ្នកដែលឆ្លោះស្អាតកុំភ្លេចជន់ធាក់ទៅដាក់ប្រាំងដៃពេលយើងឈប់ឈប់ម្ដងមកពូកុំហាមបែបមកជុំពីគាត់ឯទូសាប់តលាប់លើបាក់នោះទៅទូសាប់កុំឯទីនៅបាក់សាប់ណាអមណាយោចុយចុយពូណាសោះពេលឈប់ពេលឈប់យើងត្រូវដាក់ប្រាំងដៃពេលអញ្ចឹងអានេះហេងឯងគាត់ឲ្យប៉ះពាល់មួយឡានគេប៉ះពាល់ឡានគេអាហ្នឹងសងគេទៀតអូខេអញ្ចឹងជម្រាបលាបាយបាយបងប្អូនអរគ្នាចែកលេខបងអរគ្នាផងនេះបងអរគ្នាមើលពូនេះមិញហ្នឹងឈប់ចូលទិញអីវ៉ាន់ខ្ញុំបាទប្រិមិត្តបាទលេលើលេលើចេញវិញរត់ទុកទុកគួយកង់3ខ្លួនអត់ឃើញចូលបាត់ហើយឥឡូវតែចុចឆ្លាញ់ទូរស័ព្ទ N7 ហ្នឹងហើយទិញហើយហ្នឹងអត់ដឹងថាទៅដាក់ម៉ោងស្រីម៉ោងស្រីថ្ងៃយ៉ាងម៉េចទៅចូលទៅឲ្យគេតាប៉ទិញហើយទៅបាត់មិនបោកមកវិញមកវិញហ្នឹងឲ្យបងប្អូនយើងដែលលក់លក់ទូរស័ព្ទហ្នឹងថាសុំជួយស្រីម៉ោងស្រីថ្ងៃឲ្យផងអត់ចេះដាក់ទេមកផ្លែតហ្នឹងមកចេញមកទៀតចេញមកនៅតែអត់ចាប់អារម្មណ៍ថាកង់3ខ្លួនឯងបាត់ទេនៅចុចទូរស័ព្ទមើលអូនៅស្រឡាញ់ណាអិនចុច7ហ្នឹងណាកលេទ័រអូនបាត់
កុំវិញទៅណាបងយោស្រែកឆ្លងអើគេអត់ដល់ពីវាចាញ់មកទៀតបាទនឹងរត់រកាត់ឆ្លងក្រោយទៀតរត់ទៅបើកន្លែងទៅអូនោះបាទគឺគាត់ប្រហែលជាផ្លិចដាក់ហ្វ្រាំងហើយហ្វ្រាំងមិនមិនឬមួយក៏ជាប់អាដេញជាប់គេអាយ៉ាណាជាប់គេអាយ៉ាអីទៅអញ្ចឹងទៅវិញទៅក្រោយនោះអាកង់3នឹងបាទទៅដល់ក្តារខ្នល់ហើយសំណាងមែនតើតែអត់មានប៉ះពីជាមួយនៅអ្នកជិះម៉ូតូជិះឡានអីផ្សេងទៀតទេបាទសុវត្ថិភាពតែម្ដងបាទរមៀលគេថាទៅដល់ខ្លួនឯងហ្នឹងអាយ៉ាថយក្រោយទៅដល់កណ្ដាលខ្នងដោយសុវត្ថិភាពបាទអត់មានគ្រោះថ្នាក់អីទេបាទនេះគឺជារឿងមួយតែអស់សំណោចណាស់លោកមិត្តថៃអរគុណផងដែរដល់បងប្អូនអ្នកលក់ទូរស័ព្ទដែលគាត់មានកាមេរ៉ាណាគាត់បានថតចុះនៅក្នុងកាមេរ៉ាហ្នឹងហើយគាត់បង្ហោះបាទចែកចាយនៅតាមបណ្ដាញសង្គមឲ្យបងប្អូនយើងបានមើលបានសើចដែរណាវិធីដើមក៏បានសើចដែរបាទហ្នឹងហើយ